មកថ្ងៃនេះគឺមកចង់បកស្រាយខមមិនខ្លះខ្លះដែលបងប្អូនខ្លះគាត់នៅតែពំយល់ពីអ្វីដែលនាងខ្ញុំនិយាយតាមកັບទៅគឺនាងខ្ញុំអត់ចង់និយាយរៀបរាប់ពំយល់ទៅកាន់មនុស្សដែលគាត់មិនបានយល់នៅអ្វីដែលនាងខ្ញុំបកស្រាយនិងអ្វីដែលនាងខ្ញុំនិយាយនៅក្នុងវីដេអូដែលសັດនាងខ្ញុំវាស្លាប់នេះទេក៏ប៉ុន្តែនាងខ្ញុំអានខមមិនហើយវាប៉ះទង្គិចផ្លូវចិត្តនាងខ្ញុំណារួមពេលដែលនាងខ្ញុំកំពុងតែសោកសៅពិបាកចិត្តជាមួយនឹងសັດដែលនាងខ្ញុំស្រឡាញ់គាត់បន្ថែមពីលើនឹងទៀតអញ្ចឹងនាងខ្ញុំក៏ត្រូវតែបកស្រាយខ្លះៗដែរដើម្បីឲ្យបងប្អូនផ្សេងៗទៀតដែលបានឃើញខមមិនរបស់បងស្រីនឹងឬក៏បងស្រីម្នាក់ហ្នឹងកុំឲ្យគាត់គិតបែបហ្នឹងដោយប្អូនស្រីហ្នឹងអញ្ចឹងក៏នាងខ្ញុំចេញមកបកស្រាយនៅក្នុងវីដេអូនេះម្ដងទៀតទៅរូបភាពត្រង់កន្លែងនេះគឺនាងខ្ញុំបានវិចស្ពាយសត្វចិញ្ចឹមរបស់នាងខ្ញុំដែលគួរឲ្យស្រឡាញ់ហ្នឹងយកទៅពេទ្យនាងខ្ញុំជឿថាបើខុសពីនាងខ្ញុំគឺគេមិនយកវាទៅពេទ្យទេពីព្រោះគ្រាន់តែឃើញសភាពវាហ្នឹងគឺគេដឹងថាវាកំពុងតែដេកស្លាប់ដកចកាមន់យ៉ាងអណោចអធមហើយក៏ប៉ុន្តែដោយសារនាងខ្ញុំជាម្ចាស់ដែលមានទំនួលខុសត្រូវក្នុងការចិញ្ចឹមបីបាច់ថែរក្សាជីវិតគេអញ្ចឹងហើយទើបនាងខ្ញុំសម្រេចចិត្តទាំងដែលដឹងទាំងដែលឮទាំងដែលឃើញសភាពវាថាវាមិនរស់ទេតែនៅតែព្យាយាមយកវាទៅពេទ្យឲ្យអស់ចិត្តខ្លួនឯងសុខចិត្តអស់លុយខ្លួនឯងណាបងប្អូនហើយយកវាទៅពិនិត្យមើលចង់ដឹងថាតើវាឈឺអីឲ្យប្រកបបើខុសពីនាងខ្ញុំនាងខ្ញុំជឿថាគេមិនស្វែងយល់ពីវាទៀតទេពីព្រោះវាបានស្លាប់ទៅហើយវាកំពុងតែដេកស្លាប់យ៉ាងអណោចអធមអញ្ចឹងសត្វគឺគេមិនសូវខ្វល់ទេបងប្អូនបើខុសពីនាងខ្ញុំប៉ុន្តែនាងខ្ញុំគឺមានមេត្តាចិត្តណាស់យកវាទៅទាំងដឹងទាំងមើលឃើញសភាពរបស់វាហើយនឹងតែនៅតែដដាប់ដដួលយកវាទៅដើម្បីឲ្យអស់ចិត្តខ្លួនឯងទោះដឹងថាជីវិតចុងក្រោយរបស់វាមិននៅសេសសល់ជាមួយនឹងខ្ញុំទៀតក៏ដោយតែនឹងខ្ញុំក្នុងនាមជាម្ចាស់ដែលមានទំនួលខុសត្រូវនឹងមានក្តីស្រឡាញ់ខ្ពស់ចំពោះសត្វចិញ្ចឹមអញ្ចឹងនឹងខ្ញុំត្រូវតែយកវាទៅពិនិត្យលើកចុងក្រោយដើម្បីឲ្យអស់ចិត្តអស់ការសង្ស័យក្តីបារម្ភក្តីស្រឡាញ់ដែលមានចំពោះវាគឺនឹងខ្ញុំមានខ្លាំងមែនទែនទើបនឹងខ្ញុំយកវាទៅពិនិត្យនឹងម្សិលមិញនៅពេលដែលនាងខ្ញុំបង្ហោះវីដេអូនឹងទៅគឺមានបងប្អូនជាច្រើនដែលគាត់បានខមមិនលើកទឹកចិត្តហើយក៏ឆាតមកលើកទឹកចិត្តនឹងជូនពរនាងខ្ញុំច្រើនក្រៃអណែកមែនទែនដែលនាងខ្ញុំអត់នឹកស្មានថាបងប្អូនខ្មែរយើងនៅគ្រប់បណ្ដាប្រទេសដែលគាត់មានចិត្តមេត្តាមានមនោសញ្ចេតនាក្នុងការស្រឡាញ់និងយកចិត្តទុកដាក់ចំពោះសត្វចិញ្ចឹមអញ្ចឹងហើយនាងខ្ញុំក៏សូមអរគុណពាក្យជូនពរនឹងការលើកទឹកចិត្តរបស់បងប្អូនដែលបានជូនពរនាងខ្ញុំហើយនឹងខ្ញុំក៏បានអានខមមិនជាច្រើនដែលមិនសូវរំលងនោះទេម្សិលមិញណាអញ្ចឹងក៏អានចំខមមិនបងស្រីបងស្រី2 3នាក់ទេបងប្អូនដែលគាត់បានស្ដីបន្ទោសនាងខ្ញុំបន្ថែមពីលើការសោកសៅរបស់នាងខ្ញុំនឹងណាដែលគាត់ពំប្រមយល់នៅអ្វីដែលនាងខ្ញុំនិយាយទាល់តែសោះនៅក្នុងវីដេអូនឹងអញ្ចឹងនឹងខ្ញុំមកបកស្រាយម្ដងទៀតតែនឹងខ្ញុំអត់បានដាក់ខមមិនគាត់ទេដោយសារនឹងខ្ញុំរកអត់ឃើញណាអញ្ចឹងនឹងខ្ញុំចាំនឹងខ្ញុំនិយាយជម្រាបបងប្អូនតែម្ដងគាត់បាននិយាយមកកាន់នាងខ្ញុំថាហេតុអីក៏គ្នាស្រែកឡើងមួយខែពីរខែហើយហើយគ្នាឈឺច្រើនអាទិត្យហើយមិនក៏បានមិនយកទៅពេទ្យធ្វើជាម្ចាស់គេបែបណាបានមិនដឹងថាសត្វចិញ្ចឹមរបស់ខ្លួនឯងនឹងវាឈឺវាអីអញ្ចឹងណានិយាយរួមទៅពេលដែលបានឃើញខមមិននឹងហើយគឺនឹងខ្ញុំញញឹមអត់ខឹងអីទាំងអស់បងប្អូនដោយសារនឹងខ្ញុំបន្ទោសខ្លួនឯងឆ្អែតហើយហើយមានតែអរគុណបងប្អូនដែលបានខមមិនបែបហ្នឹងដោយសារថាបងប្អូនស្រឡាញ់សត្វទើបបងប្អូនចាមកអន់ចិត្តជាមួយនឹងខ្ញុំជាម្ចាស់ណាតែនាងខ្ញុំក៏បានរៀបរាប់ជម្រាបបងប្អូនអស់ហើយដែរគ្រាន់តែបងប្អូនខ្លះចាគាត់យល់នឹងបងប្អូនខ្លះមិនយល់អញ្ចឹងបានថានៅក្នុងខមមិនម្សិលមិញជាច្រើនដែលនាងខ្ញុំបានមើលគឺពោពេញទៅដោយគ្រប់រសជាតិអីក៏មានដែរមានតាំងពីមនុស្សល្អតាំងពីមនុស្សអាក្រក់តាំងពីមនុស្សយល់និងមនុស្សដែលមិនយល់រួមទាំងមនុស្សដែលមានមនោសញ្ចេតនាជាមួយនឹងសត្វនេះផងដែរនៅក្នុងវីដេអូនឹងម្សិលមិញត្រង់កន្លែងនេះគឺនាងខ្ញុំបាននិយាយជម្រាបបងប្អូនហើយគ្រាន់តែនាងខ្ញុំមិនបានបញ្ជាក់និងសង្កត់ធ្ងន់ណាតែសម្រាប់បងប្អូនដែលគាត់យល់គឺគាត់យល់ហើយកន្លែងនឹងគឺនាងខ្ញុំបាននិយាយរៀបរាប់ក្នុងវីដេអូនឹងថាគ្រូពេទ្យបានស្ទាបពិនិត្យចលនារាងកាយនិងបេះដូងភ្នែកអីរបស់សត្វនាងខ្ញុំនឹងហើយគឺគាត់បានហែកមើលមាត់វាហើយបានឃើញថាធ្មេញវាខាងក្រោមនឹងគឺខូច
ពុកដូចតកូវស៊ីអញ្ចឹងបងប្អូនរួមទាំងថ្មិញធ្គាមវានៅពីក្នុងផងដែរវានៅតែថ្មិញពីរពីមុខទេអញ្ចឹងប៉ែតក៏បាននិយាយថាបើជួយសង្គ្រោះវាបានពេលហ្នឹងក៏លើកក្រោយមិនប្រកាសថាជួយបានដែរដោយសារថ្មិញវាខូចអស់ហើយអញ្ចឹងវាស៊ីក៏លែងដូចមុនដែរហើយសត្វហ្នឹងអាយុខ្លីហ៎បងប្អូនអត់អាយុវែងដូចសត្វឆ្កែសត្វឆ្មាទេអញ្ចឹងសត្វហ្នឹងគឺវារស់បានតែ3ឆ្នាំ4ឆ្នាំ5ឆ្នាំយ៉ាងយូរបំផុតវានឹងមានជំងឺអីផ្សេងផ្សេងប្រចាំខ្លួនវាដែលយើងអត់នឹកស្មានអត់ដឹងអត់យល់ពីសត្វនឹងហ្មងហើយនាងខ្ញុំមិនមែនជាសត្វដែលចេះស្ដាប់ភាសាសត្វមកពីណាបងប្អូនអញ្ចឹងហើយបាននាងខ្ញុំអត់ដឹងហើយវាមិនមែនធ្លាប់ថាមិនវាមិនស្រែកទេវាស្រែកទាចំណីប៉ុន្តែដូចនាងខ្ញុំជម្រាបនៅវីដេអូនឹងអញ្ចឹងពីអតីតឬក៏មួយអតីតមុនវាស្លាប់នោះវាស្រែកចម្លែកហើយនាងខ្ញុំក៏អត់ចាប់អារម្មណ៍ដែរព្រោះគិតថាវាដល់ពេលវេលាវាអញ្ចឹងណាតែអត់ដឹងថាវាទៅលឿនអញ្ចឹងដោយសារវាដោះអាថ្មិញនឹងទេនាងខ្ញុំក៏អត់ដឹងដែរនាងខ្ញុំបាននិយាយរៀបរាប់ហើយថាអត់ដឹងហើយអ្នកដែលគាត់និយាយថាឲ្យនាងខ្ញុំនឹងមកពីគាត់ឮនាងខ្ញុំនិយាយហើយទេបានគាត់ចូលមកខមមិនថាឲ្យនាងខ្ញុំបន្ថែមបែបហ្នឹងនឹងប្រសិនបើគាត់ចិញ្ចឹមវាដោយខ្លួនឯងវិញគាត់អត់ដឹងដោយតែនាងខ្ញុំអញ្ចឹងបងប្អូននាងខ្ញុំចង់ជម្រាបបញ្ជាក់ត្រង់ចំណុចហ្នឹងនាងខ្ញុំអត់ដឹងមែនបើនាងខ្ញុំចេះស្ដាប់ភាសាវានាងខ្ញុំជួយវាបានភ្លាមភ្លាមហើយប៉ុន្តែពេទ្យក៏បាននិយាយដែរវាដល់អាយុកាលរបស់វាសត្វហ្នឹងហើយបងប្អូនមើលទស្សនភាពនៅក្នុងវីដេអូនឹងមើលនាងខ្ញុំថតលើកណាពេលណាក៏នាងខ្ញុំឆ្លាញ់ថ្នាក់ថ្នមវាដូចកូនង៉ែតហើយយកចិត្តទុកដាក់ជាមួយវាខ្លាំងបំផុតតាំងពីការងូតទឹកសប៊ូដោះខ្លួនវាគឺទិញសម្រាប់វាទាំងអស់ចំណីដែលគេនិយាយថាអាចជួយឲ្យថ្មិញវានឹងខាត់ថ្មិញវាបានគឺទិញតាំងពីឈើអង្គៀមអីឲ្យសពគ្រប់អស់ហើយប៉ុន្តែវាដល់អាយុកាលរបស់វាដែលត្រូវទៅតែម្ដងបងប្អូនវាខូចថ្មិញក្នុងថ្មិញក្រៅអស់ហើយនឹងពេលខ្លះបងប្អូនធ្វើជាអ្នកមើលត្រូវមានភាពវៃឆ្លាតកើតឡើងដោយខ្លួនឯងកុំមើលតែមួយជ្រុងមើលតែមួយផ្លែតមើលតែចំណុចខុសតែបន្តិចយកមកវិនិច្ឆ័យក្នុងខមមិនថាឲ្យម្ចាស់គេក្នុងនាមជាម្ចាស់គ្មានម្ចាស់ណាដែលចិញ្ចឹមស្រឡាញ់បីបាច់ថ្នាក់ថ្នមសัตว์បែបនឹងធ្វើគ្រប់បែបយ៉ាងដើម្បីសัตว์តាំងពីចំណីទិញឲ្យសពគ្រប់កុំលឺគេថាជួយអីវាបានគឺទិញមកឲ្យវាស៊ីចុកយ៉ាងល្អប្រសើរចិញ្ចឹមថ្នាក់ថ្នមដូរកលែងក្រាលក្របឲ្យវាស៊ីដេកដូចស្ដាច់បើនិយាយទៅអត់មានប្របាក់អីទេត្រូវដល់ពេលក្ដៅយកវាចេញមកលេងលំហែខ្លួនវាទៀតបងប្អូនមើលមើលការចិញ្ចឹមរបស់នាងខ្ញុំគឺអស់ទោសហើយបន្លែអត់ហ៊ានទិញអាលួយអីដែលគេលក់ discount ទេទិញតែអាថ្មីថ្មីល្អល្អស្រស់ស្រស់យកមកឲ្យវាស៊ីបំប៉នថ្មិញវានិងសុខភាពវាសពគ្រប់បែបយ៉ាងដាក់ឲ្យវាដេកយ៉ាងស្រួលកន្លែងក្រាលក្របថាស្អាតរហូតហើយសាប៊ូក៏អត់ប្រើសាប៊ូធម្មតាដែរគឺសម្រាប់សត្វនឹងទាំងអស់អ្វីដែលទៅទិញប៉ុណ្ណាគេប្រាប់ប៉ុណ្ណាគឺធ្វើតាមការណែនាំគេទាំងអស់បងប្អូននៅតែវាដល់ពេលវេលាវាបាទនិយាយទៅចិញ្ចឹមសត្វនេះដូចចិញ្ចឹមកូនមនុស្សចឹងបងប្អូនចំណាយច្រើនណាមួយខែមួយខែពីព្រោះរបស់វាគឺថ្លៃមិនថាចំណីគ្រាប់មិនថាអាគ្រាប់ក្រាលដេកឬក៏ស្មៅឲ្យវាស៊ីនិងស្មៅក្រាលឲ្យវាដេកគឺត្រូវបដូររហូតហើយត្រូវដាក់ឲ្យវាស៊ីរហូតបន្លែផ្លែឈើល្អល្អទៀតត្រូវចិញ្ចឹមវានឹងគឺថាយកចិត្តទុកដាក់ខ្លាំងមែនទែនមិនមែនចេះតែចិញ្ចឹមទេចឹងមិនថាល្មមល្មមគេអត់ចិញ្ចឹមទេពីព្រោះចំណាយដូចចិញ្ចឹមមនុស្សអញ្ចឹងប៉ុន្តែនាងខ្ញុំដោយសារមានក្តីស្រឡាញ់ទេទើបចិញ្ចឹមវាបានល្អយ៉ាងហ្នឹងណាតែក៏ចាត់ទុកថាគ្នាវាអស់និស័យជាមួយយើងទៅចោះហើយពេលដែលវាស្លាប់នឹងមិនមែនវាអត់ដឹងខ្លួនវាបងប្អូនវាប្រាប់យើងមែនប៉ុន្តែវាក៏ដឹងថាខ្លួនវាបែបណាដែរគ្រាន់តែវាមិនចេះនិយាយភាសាមនុស្សហើយយើងមិនដឹងភាសាវាប៉ុន្តែនៅពេលដែលនាងខ្ញុំមើលវីដេអូនឹងយល់ពីការស្រែករបស់វាហើយយកទៅប៉ែតទៅទើបនាងខ្ញុំដឹងថាវាដឹងខ្លួនវាច្បាស់ជាងយើងម្ចាស់នឹងទៅទៀតព្រោះយើងម្ចាស់យើងអត់ដឹងពីខ្លួនវាទេតែវាខ្លួនវាដឹងអញ្ចឹងហើយទើបវាស្លាប់ដោយអស់ចិត្តណាបងប្អូននឹងខ្ញុំចាប់អោបវាចាប់បីវាមើលមុខវាគឺនឹងខ្ញុំដឹងហ្មងថាវាអស់ចិត្តចិញ្ចឹមវាតាំងពីវាកើតអាយុ3ខែម៉េះយកមកចិញ្ចឹមបីបាច់ថ្នាក់ថ្នមថែរក្សាដូចកូនខ្ចីបងប្អូនអើយហើយមើលរោមវាសំពងស្អាតស្អាតទៅណាដោយសារនឹងខ្ញុំមានរបៀបក្នុងការថែរក្សាវាងូតទឹកងូតអីឲ្យវាមានរបៀបទាំងការជូតការផ្លុំអីឲ្យវានឹងណាហើយសាប៊ូក៏ប្រើអាល្អទៀតអញ្ចឹងហើយគឺរោមវាស្អាតមែនតែនបងប្អូនឃើញទេរូបភាពពេលដែលវានៅរស់សល់តែរូបភាពសល់តែស្នាមញញឹមដល់ពេលមើលវីដេអូវានៅរស់នឹងទេបងប្អូននឹងខ្ញុំមិនមែនចង់ឲ្យវាស្លាប់ទេណារកគ្រប់វិធីអស់ហើយតាំងពីក្តីស្រឡាញ់ចិត្តមេត្តាគឺកើតឡើងចំពោះវាទាំងអស់អញ្ចឹងនាងខ្ញុំសង្ឃឹមថាបងប្អូននឹងយល់នៅការរៀបរាប់បកស្រាយរបស់នាងខ្ញុំនៅក្នុងវីដេអូនេះ
ទីបំផុតនៃជីវិតរបស់សត្វចិញ្ចឹមនាងខ្ញុំគឺវាសល់តែប៉ុណ្្នឹងហើយវាស្រឡាញ់នាងខ្ញុំខ្លាំងនាងខ្ញុំក៏ស្រឡាញ់វាខ្លាំងដែរបងប្អូនហើយណាក៏វាបានបិទភ្នែកចិត្តពេលដែលវាស្លាប់គឺនាងខ្ញុំយកដៃទៅបិទភ្នែករបស់វាពួកបងប្អូនដឹងហើយសត្វទន្សាយរបៀបសត្វកដលសត្វកប្រុកអីហ្នឹងវាងាប់បិទភ្នែកអត់ចិត្តទេសូម្បីតែពេលវាដេកក៏ភ្នែកវាបិទអត់ចិត្តដែរអញ្ចឹងហើយនាងខ្ញុំយកដៃនាងខ្ញុំទៅច្បិចភ្នែករបស់វាងអែលវាឲ្យវាស្ងប់ហើយនាងខ្ញុំមានអារម្មណ៍ជាមួយវាដឹងគេហៅថាអារម្មណ៍ឌូតរគ្នាបងប្អូនមានក្តីស្រឡាញ់ញៀនរគ្នាថាវាស្ងប់ហើយវាទៅស្ងប់ហើយពីព្រោះវាបានឃើញនឹងលឺសំឡេងការថ្នាក់ថ្នមបីបមជាលើកចុងក្រោយរបស់នាងខ្ញុំទៅកាន់វាអញ្ចឹងពេលដែលវាស្លាប់គឺវាស្លាប់ដោយអស់ចិត្តហើយបងប្អូនក៏អាចមើលសភាពវានៅក្នុងវីដេអូនឹងដែរទោះបីជាវាតដកខ្ចល់ដកចកាមន់មិនយកក៏មើលទៅវាស្ងប់ចិត្តវាអស់ចិត្តពេលដែលបានក្បែរទ្រូងនាងខ្ញុំវាកក់ក្ដៅគេហៅថាដង្ហើមចុងក្រោយនាទីចុងក្រោយនៃការស្លាប់របស់វាគឺបានម្ចាស់វាថ្នាក់ថ្នមយកចិត្តទុកដាក់ទោះយ៉ាងណាក៏មិនឲ្យវាស្លាប់ដូចខ្មោចឆ្កែខ្មោចឆ្មាដែលគេហៅថាអនាថាណាបងប្អូនរបស់ដែលមានម្ចាស់គឺម្ចាស់ដែលមានគុំទំនួលខុសត្រូវគឺគេគិតសពគ្រប់ជ្រុងជ្រោយបែបហ្នឹងអញ្ចឹងហើយសត្វនឹងទោះវាស្លាប់ក៏វាមានអារម្មណ៍ដឹងថាវាកក់ក្ដៅជាមួយនឹងនាងខ្ញុំដែលផ្ដល់ភាពកក់ក្ដៅឲ្យវានឹងដែរសំណោះហាបងប្អូនឲ្យតែយប់ឡើងគឺអង្គុយយំនៅកន្លែងធំដែលវាធ្លាប់មកហៅយើងរកចំណីកន្លែងកណ្ដឹងដែលវាធ្លាប់លេងទឹកដែលវាធ្លាប់មកបឺតផឹកកន្លែងដែលវាធ្លាប់រត់ពេញនឹងគឺនឹងខ្ញុំមួយកូនបើមកអង្គុយយំហើយកូនបើនឹងខ្ញុំយំខ្លាំងមែនតែនហើយមកយប់ទៅអត់គេងអត់លក់អីកូនបើនឹងឆ្លេឆ្លាថានឹកទីទីនឹកទីទីអញ្ចឹងណានឹងខ្ញុំអត់នឹកស្មានថាកូនបើនឹងខ្ញុំមកមានមនោសញ្ចេតនាខ្លាំងជាងនឹងខ្ញុំទៀតយំរហូតព្រោះសត្វនឹងគាត់អ្នកទាញចិញ្ចឹមហើយនាងខ្ញុំអត់ព្រមទេព្រោះនាងខ្ញុំធ្លាប់ចិញ្ចឹមឆ្កែវាមានមនោសញ្ចេតនាខ្លាំងណាស់បងប្អូនពេលដែលបាត់បង់គឺយំដូចមនុស្សអញ្ចឹងណាហើយកូនបើនាងខ្ញុំនេះអង្គុយគូរូបផងឲ្យនាងខ្ញុំគូរូបផងថាតើនាងខ្ញុំចង់ដាក់រូបអីគេទៅកាន់ទីទីហ្នឹងព្រោះហ្នឹងហើយកូនបើនាងខ្ញុំស្រឡាញ់សត្វហ្នឹងនាងខ្ញុំក៏ស្រឡាញ់សត្វហ្នឹងដូចគ្នាសំណោះសណោកអឡោះអឡៃថ្ងៃដែលវាងាប់ភ្លាមនាងខ្ញុំមកយប់ទល់ភ្លឺអត់គេងទេបងប្អូននឹងអង្គុយយល់កណ្ដឹងវាអញ្ចឹងអង្គុយមើលចានចំណីវាធ្លាប់ស៊ីហើយធ្លាប់មកហៅយើងធ្លាប់លេងជាមួយយើងធ្លាប់ហិតដៃធ្លាប់លិតដៃយើងញញធ្មេញដាក់ដៃយើងនាងខ្ញុំសំណោះសពគ្រប់បែបយ៉ាងទឹកភ្នែកហូររហូតបងប្អូនពិបាកទទួលយកណាស់ចំពោះសត្វដែលសំណប់ចិត្តដែលយើងស្រឡាញ់ខ្លាំងវាកំិចកំៅវាគួរឲ្យស្រឡាញ់សត្វនឹងមានមួយទៀតអត់កំិចកំៅដូចមីទីទីដែលងាប់នឹងទេមានមួយទៀតវាអត់ចេះលេងចេះអីទេអញ្ចឹងហើយបាននាងខ្ញុំខូចចិត្តក៏ខ្លាំងដែរស្រឡាញ់ខ្លាំងខូចចិត្តខ្លាំងហើយតែប៉ុណ្្នឹងឯងបងប្អូនជាច្បាប់ធម្មជាតិឲ្យតែយប់ឡើងអង្គុយមើលកន្លែងវាហើយយំពីអ្នកកូនពៅយំរាល់ថ្ងៃបងប្អូនតាំងពីថ្ងៃ3រហូតមកដល់ថ្ងៃនឹងនៅតែយំអញ្ចឹងយប់ឡើងអង្គុយយំអោបមីមួយដែលនៅសល់នឹងហើយសំណោះមីមួយដែលងាប់ទៅនឹងយំពីអ្នកកូនពៅអោបគ្នារហូតទឹកភ្នែកលហេមលហាមក្តីស្រឡាញ់អាឡោះអាឡៃចំពោះម្ចាស់ដែលមានទំនួលខុសត្រូវចិត្តមេត្តាដូចនឹងខ្ញុំគឺពិបាកនឹងបំភ្លេចចាស់ដោយសារនឹងខ្ញុំជាមនុស្សដែលមានទំនួលខុសត្រូវគ្រប់រឿងរ៉ាវទាំងអស់អញ្ចឹងហើយទើបធ្វើឲ្យនឹងខ្ញុំវាពិបាកបើសិនជាយើងមិនមានទំនួលខុសត្រូវមិនសូវខ្វល់យើងឆាប់ភ្លេចទេបងប្អូនហើយក៏មិនសូវឈឺចាប់ដែរប៉ុន្តែសម្រាប់នាងខ្ញុំគឺតាំងតាពីដើមតាំងពីក្មេងពីទូចមកនិយាយទៅគឺជាមនុស្សដែលមានទំនួលខុសត្រូវគ្រប់បញ្ហានៅក្នុងជីវិតណាអញ្ចឹងហើយនឹងខ្ញុំសង្ឃឹមថាវីដេអូនេះគឺបានសម្រាយច្បាស់លាស់ហើយទៅកាន់បងប្អូនបើបងប្អូនអត់យល់ទៀតនឹងខ្ញុំក៏លែងពយល់ទៀតដែរសូមបញ្ចប់ត្រឹមវីដេអូនេះហើយការបកស្រាយរបស់នឹងខ្ញុំបានក្បោះក្បាយប៉ុណ្្នឹងហើយបើបងប្អូនអត់យល់នឹងខ្ញុំលែងពយល់ហើយបងប្អូនអរគុណបងប្អូននឹងការស្រឡាញ់ជុលចិត្តហើយមានមនោសញ្ចេតនាដូចនឹងខ្ញុំហើយនឹងពាក្យលើកទឹកចិត្តជូនពរហើយក៏សោកស្ដាយជាមួយនឹងនាងខ្ញុំដែរអរគុណបងប្អូនខ្លាំងមែនទែនចំពោះបងប្អូនដែលមានមនោសញ្ចេតនាចំពោះសត្វដូចនឹងខ្ញុំណាចាអរគុណបងប្អូនជម្រាបលា